សួស្តីអ្នកនាងៗវីដេអូមួយនេះខ្ញុំបង្ហាញពីការហៀបម៉ាស៊ីនស្ថិតនៅក្នុងតម្លៃ600ដុល្លារជាងហើយសម្រាប់ម៉ាស៊ីនមួយនេះគឺខ្ញុំប្រើប្រាស់ជាមួយនឹង motherboard Asus H610M អញ្ចឹងសម្រាប់ motherboard នេះគឺស្ថិតនៅក្នុង motherboard កម្រិតមធ្យមដែលយើងអាចប្រើប្រាស់បានជាមួយនឹង CPU Intel generation ទី12ទី13ឬក៏ទី14ប៉ុន្តែចំណុចដែលល្អគឺជាប្រភេទ CPU ដែលអត់មានកន្ទុយ K ហើយត្រឹម i3 ឬក៏ i5 ឲ្យមកសមរម្យអញ្ចឹងណា ច <mí> ឹងសម្រាប់ motherboard ដែលស្ថិតនៅក្នុង TRC6610 តួបីជា brand អីក៏គឺវាប៉ះប៉ះគ្នាទេគឺវាអត់មានអីលឺគ្នាប៉ុន្មានទេគ្រាន់ថា motherboard សេរីខ្លះមាន M2 1សេរីខ្លះមាន M2 slot ដល់2តែ ASUS នេះគឺមាន2ហើយ CPU ដែលខ្ញុំយកមកដាក់ជាមួយនៅ spec នេះគឺ i5 generation 13គឺ 13400F ពួកខាងខ្ញុំគឺឥឡូវហ្នឹងគឺខ្ញុំរៀបតែ i5 lang ទេហើយ ៀប i5 ជំនាន់13ឡើងនេះថាតែជំនាន់12ជាមួយនឹងជំនាន់13វាខុសគ្នាតិចតួចឹងណាបើយើងនិយាយពី performance គឺ13ល្អជាងហើយ storage គឺខ្ញុំប្រើ M2 Legion 850មកតែបើនិយាយទៅហៀបមិនសិនឥឡូវនេះគឺខ្ញុំលែងចង់ប្រើជាមួយ hard disk ធម្មតាឯគឺខ្ញុំដាក់ M2 តែម្ដងហើយ M2 ដែលខ្ញុំដាក់ហ្នឹងក៏ជាប្រភេទ M2 លឿនលឿនដែរ legend បំបីអាហាអញ្ចឹងបានតម្លៃបងខ្ញុំរៀងខ្ពស់បន្តិចប៉ុន្តែចំពោះគ្រឿងដែលខ្ញុំដាក់គឺជាប្រភេទគ្រឿងដែលថ្មីហើយនៅជំនាន់ថ្មីចំពោះ cooler គឺខ្ញុំប្រើ CR 1400ដែលវាមានដៃสปอน4ទិសតែអ្នកនរអត់គ្នាបានឃើញអញ្ចឹងអញ្ចឹងឥឡូវខ្ញុំកំពុងតែធ្វើការតម្លើង CPU cooler ចូលទៅកັນមកតបល់ RAM គឺខ្ញុំប្រើ RAM DDR4 16G មកដើមដោយសារតែ board ហ្នឹងគឺ support បានត្រឹមតែ DDR4 ទេហើយវាមាន2 slot អញ្ចឹងខ្ញុំប្រើ 16G មកដើមថ្ងៃក្រោយគឺយើងអាចធ្វើការថែមជាមួយនឹងមកដើមទៀតបានយើងអាចថែម6 10G ទៀតទៅអញ្ចឹងវា 32G ហើយ power supply គឺ 550W ដោយសារតែម៉ាស៊ីននេះគឺស្ថនៅក្នុងកម្រិតថាវិការទេកម្រិតមធ្យមហើយ power ប៉ុណ្ណឹងគឺវាសមរម្យដោយសារតែ graphic card គឺខ្ញុំប្រើត្រឹមតែ GTX 1650 4G នេះអញ្ចឹងសម្រាប់ graphic card នេះគឺសមរម្យចំពោះការលេង game កាត់តវីដេអូគឺយើងអាចប្រប្រាស់បានលេង game មកអមចំពោះ game ធម្មធម្មគឺត្រឹម60 fps គឺយើងលេងបានហើយកាត់តវីដេអូមកមកអីក៏បានដែរហើយនេះគឺជាប្រភេទ test អញ្ចឹងសម្រាប់ការហៀបម៉ាស៊ីនគឺសប្ដាហ៍ក្រោយខ្ញុំហៀបម៉ាស៊ីនតែប្រភេទ Intel ទេពពួក Celeron គឺខ្ញុំមិនហៀបទេចាំអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាយបាយ